ngày thôi phát tiếng ngày phát là bài phát tăng sói bài phát tăng với đạo màu hả lớp lên lớp lên muốn thì muốn cái mo thì là các bác không ai chở bây giờ mới từng phía bài nó bắn không bắn hai bắn hai sao sao thấy slam lấy cái ở đấy băng vừa băng áo vừa băng vừa băng khi vừa băng sao thấy slam trip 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 không trip trip không đấy đây con chim rót chơi nè bóng ôi là bóng cái kia này hai cái gì đây mình ăn cái chơi chơi là bóng ăn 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 vào tối la thử thấy na thấy na đấy ạ thử thấy nó ăn nhưng mà nó nói ta sẽ mày ăn tay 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 lên nữa tay băng mày tay hàng khổ nó thế nào tay thằng nục hàng lên tay băng hàng khổ tay thằng nục thằng nục xây băng xây ôi tầm qua mà nha tầm nóc xanh băng xanh hàng đấy lấy thông lo làm chẳng play cho ba nữa nó phải đâu nó mà chặt thọt tiền được tiền sai để thọt đấy em không cháu nhanh khó à đọc khó à không không có khói nhắc thấy ai nhé ui xin ai mẹ lấy tiết không hả lấy tiết không lưu cho mong kia ra ó mong kia à mong sao cho qua do đó bây giờ sưởi cho lên mình châu cho phải thứ bạn bạn châu tới đi hả đi lại là mình đang là tôi đang là tôi mà tàu này căng ra ra chờ tới
កង់អោមកហួយអោជីមិនដាអោជីកង់មកឯមុនមកចាក់ទឹកនេះហ្នឹងហ៎មកចាក់អាខ្ជុំអីហ្នឹងព្រឹកខ្ជុំឬអីហ្នឹងហើយធៀបមកហើយជិះពីអូមកជីកង់មកតាមកនេះស្គាល់ហ៎មកជីកង់ក្រោយមកជីកង់ក្រោយមកខ្ញុំជិះម៉ូតូមួងស្រួយទៅទៅអុយបានហើយទៅទៀតតោះបងប្អូនធ្វើម្ល៉ាតោះបាទមិញជួយនេះកាចុះសលេងអញទៀតអញជួយ20រៀលឲ្យកាន់ទូរស័ព្ទហ្នឹងអញនិយាយមួយម៉ាយផ្លូវអើតែធ្វើមិនដឹងផ្លូវវិញអញយកម៉ូតូម៉ូតូចិត្ត5000ដុល្លារយកមកជីតាមផ្លូវយ៉ាងនេះយឺអរិកំជាប់កាត់លេខចាញ់ឆ្លោយលេខមុំឆោតហ่ะអានអត់តើវាឆោតនេះបីថ្ងៃនេះហ่ะអញឆោតហាញឆោតអាក្រិតដែរហើយឆោតបីចំគេខ្ញុំផត់ជាងផត់ជាងទៅឯងហ្នឹងនេះនោះបាំងយកថាអាយឆោតអានេះអត់ទេណាមិនឆោតនោះបាំងអញយកថាយកដងហ្នឹងឡើយមកអញកាមេរ៉ាហ្នឹងចាស្ទះដិតដាច់ចាតែមកអាចថតទិសភាពហ្នឹងត្រង់ភ្នំភ្នំត្រង់ស្រែស្រែជិះម៉ូតូម៉ូតូតែផងលួយបាទបងប្អូនឃើញម៉ូតូទេបាទនឹងជិះម៉ូតូណាលោកបងអញ្ចឹងហៅដងហ្នឹងខាងនេះខាងបៃភ្នំមកថតទិសភាពអើចាប់ហើយណាលោកបងចាប់ពុះចលាក់ខ្លួនណាស់ទេហ៎អាណោះណោះមានមនុស្សទេណោមានណាហើយស្វាដល់សិនទៅអីដងអូហ្នឹងគេស្វាដល់ស្មៅដាក់តែក្លោកដែរផ្លូវផ្លូវជិះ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 យើងថៃជិះចូលអត់ទេជិះជិះបែរជិះតាកុំហាបានជិះតាកុំហាបានឯជឿអត់ទូធំទៅមកអាយទៅមកមានដាំ7អរេមានណាអញថាអញថាជិះមួយដាំ7តាបងប្អូនណាបាំងបាទបាំងអញកាពីខ្មៃខ្មៃអញចំណាំថាគេលេងលុតទឹកដាក់លឺដាំហ្នឹងលុតទឹកអាហ្នឹងហើយប្រងប្រងសบายដែរគេណាបើអញអត់ហ៊ានទេបងអញអញក៏ហ៊ានដែរអត់ចេះហាយតបាទបងប្អូនមើលបាទតែថាក៏មិនជ័យអញឡំញ៉ៃឡោណាលុយហើយកាត់លុយហើយទីចាំងអញឯងថតមិនគួរដល់ភាពហ្នឹងណាទៅតែវីដេអូស្រីនឹងតែកូពីយកឯងកូពីយកបានអីទីប៉ុណ្ណោះគុណភាពអីទៅមើលផ្លូវវាចឹងគុណភាពណាទេសភាពក៏ស្អាតហើយមិនធ្វើហើយថតទេសភាពហ្នឹងគេមើលមុខហើយគេតាមមើលតាមយើងហ្នឹងមកអញអូយទេសភាពមកខ្ញុំតាមស្អាតនៅថតអីតែគេមើលមុខឯងចេះតែឡើយមានទឹកលូទៅវាអត់មានទេបងអំនឹងមានអត់មែនទេអញលឺឆ្មៃឆ្លែងឆ្មៃលោតទឹកក្រំក្រួមអញហ្នឹងណាហើយអ្នកមិនមាញ់ទេអញនិយាយឡើយមានទេខ្ញុំនិយាយតានោះមាននៅណាឡើយយើងប្រមាញ់អ្នកដែលលោតទឹកឬអាសលេងទឹកតាអត់ទីអត់ទីទឹកដល់ឡើយតាដល់ហ្នឹងណាជួយមកអេណាហ៎ហ៎ថ្ងៃរឹបលិចអាហ្នឹងវានៅពីណាឯងវានៅពីអ្នកស្អាតតើស្វីអ្នកមនុស្សស្រីអឺបាទសម័យមកម៉ៃទេ
បើនៅពីណាអីនៅមួយអញឲ្យទៅមួយអញទៅបានឯងកុំមកមកទៅវិស័យអាចចូលឆ្ងាយពីពោះកាទុកទៀតក៏អូនេះអាចទៅនេះបានទៅទីតាំងនោះទៅកុំហាលេកុំហាចេញញ៉ាំកុំហាមកណាហ៎ចេញញ៉ាំកុំហាមកណាថ្ងៃខ្លាំងណាស់ទៀងត្រីបហ៎ណោស្កែនឹងព្រុកអត់តើនេះនេះនេះស្កែប្រៃបាទស្កែប្រៃអាចវិញលឹកជើងនេះមិនដាច់តែគេដាក់ថៃនេះគាត់ឆ្កែឆ្កែវាស្គាល់យើងឯងទៅវិញទៅវិញហ៎តើគេមិនដឹងចានវិញហ៎ស្ដីលោមែនណាហ៎អាគេទុំទុំមិនដឹងលោឯងស្មែនទេហើយកុំស្មោះសម័យដីលោមកនៅហ្នឹងអើវាថាដីលោឲ្យគាត់ទីមួយដីលោទៅទឹកឡើងទឹកឡើងលិចពេញហ្នឹងអាហ្នឹងបើក្រៅតាព្រោះវាវាហោឲ្យចូលឡើងចង់2គីឡូដីឯងហើយដីលោថាប្រចាំហ្នឹងអូនេះទឹកហ៎ហ៎អើវាស្អាតទៅហើយអូនោះបាទអត់ទេដៃខាយណាទៀតណាដងខំចាំកែតែទទួលស្គាល់អើចាហ៎ចាតែថាវាព្រឺទៅខំពីកែតើថាអើទទួលស្គាល់ទទួលស្គាល់ខ្លាំងពីកូនវាខាយទីទេទៀតទៀតទៀតអាចខ្ញុំកោរឿងមែនអត់ចុយកាជាណាយពីវាមកអើម៉ាគេមានកន្លែងមួយចូលឋាននោះហ៎ហ៎អារត់មិនដូចវាប្រឡោះមួយចូលចូលទៅបឹងចូលទៅបឹងមានតែក៏មិនដែរតាក់អរេប្រឡោះមួយជិះចូលបងខ្ញុំតែមានតាក់មានតាក់មានតាក់អឺមើលអញមិនអន់ទៅអត់ទេហើយចាំចាំមើលឃើញស្អាតទីនេះស្អាតឃើញចុយយ៉ាលោដីនេះអាគេផ្លៃគេចូលដែរឃើញហ៎មែនទេផ្លៃចូលមិនលឹមផ្លៃមិនផ្លោះណាចូលចូលទៅណាធ្វើជើងចូលចូលទៅណាអោសាលីចូលចូលកាហើយហ៎អរេអរេខាយវាខំគាត់ចូលកាអត់ចូលសិនទៅចូលកាត់នៅវិញមកអាផ្លូវផ្លូវយើងវិញអាកាយើងជំនន់យើងដើរគូដើរគូអែតចាំហ្នឹងដើរគូដើរមកពីណានោះមកដើរគូគូខ្លាច់វិញហ៎ដើរគូញ៉ាំខ្វាយដើរគូញ៉ាំខ្វាយហ៎នេះទៅណោណែផ្លូវឯណាកន្លែងកន្លែងយើងអាចអង្គុយលេងបានរមណីយដ្ឋានជាសោះហ្នឹងនេះកន្លែងអង្គុយហ៎មានកុកទៀតអាយសួរវាកុកបាទមានកុកទៀតបាទហាកុកហាមិនចោលថាបាទបាទតែកំប៉ុងស្រែទៀតមានព្រោះកំប៉ុងអូមតែទៀតស្អាតមែនស៊ុំកប់អាមិនមែនស៊ុំកប់ហើយអត់ថត់អាយចុះអត់បានចុះអីទុយចុះមកឯបន្តិចនោះកប់គេដឹងហើយហើយនិយាយអីហើយនិយាយអីហៅមកបាននិយាយវិញនិយាយបានអាថត់ដាក់ពេញដាក់ព្រះឆ្កកកគេអានេះដាក់ចំហៀងចេះចុយដាក់មើលវល់ក្បងងប់ហាមែនទេមិនដើមបងណាអរេអរេវាដាំផលហើយ
ចេះដាក់ប្រៃអញអត់ទូចិត្តអា7ងងតែមុនទីកាត់កាត់ដល់7អាណាគេយកអាចសរសោយកជួននៅក្នុងសាំទេបាទអែអញគិតកុំអែបងមួយយកដល់7លុបឲ្យយកមកអញទៅខ្លាចាញ់ជីដល់ទៅដល់7អញយកចូលចិត្តខ្វាយអាចចូលចិត្តជូអំនេះអោតែណាអាយតោឡាទេនោះអានោះចាក់វាយទៅយ៉ាងនេះវាធ្វើឲ្យថាវាមកញ៉ហើយគឺដំបងគឺដំបងគាត់ឯងគេវាឈីមួយថ្ងៃមិនចាំដល់ហ្នឹងហាវាឈីមួយថ្ងៃចាំដល់ហ្នឹងហ្នឹងកូនមិនរាប់ទេកូនពុំអីនេះតាក់ហើយគាត់តាក់ហើយគាត់ឯងតាក់ទៀតហើយអាក្នុងទឹកតែមានត្រីហ្នឹងមែនទេបើយើងដាក់ដងស្ទូចមកវាត្រូវហ្មងទៅថ្ងៃលិចស្អាតណាមេបាទមេមេជួយវាទៅតោះមួយប៉ណ្ណឹងដែរទៅឡើងលើឡើងឡើងឡើងណាហេទៅឡើងលើមកញុំទៅបងទៅឡើងទៅលើណាឡើងទៅណោះអាឡើងទៅនោះគឺផ្លូវទៅជំនាញផ្លូវតែមួយតែគាត់វាបាក់គេលើផ្លូវក្រោមវិញតែអាកាមុនឯផ្លូវវាឯងផ្លូវវាចោះទួលខ្លាំងតែគេតែវាបាក់អីយល់ហ៎តែបាក់ចឹងគេធ្វើផ្លូវក្រោមនេះវិញតែចុះមិនតតតាមផ្លូវដែរចុះចិត្តខំសុំអាចគូអត់ហើយខ្ញុំអត់ទៅណាតែក៏មានអីក៏មានដែរនេះអាពីណាគេនិយាយដល់នេះមិនដឹងនិយាយអាពីណាដល់គេអត់ដឹងអត់ទោះបាទគេអត់ទោះបាទទៀតតែមិនមានផ្ទះមានអីទៀតណាអញយកបាទទេនៅឯតែមានផ្លូវមានផ្ទះហើយតិចទៀតតិចតែនោះអញនិយាយបាទទេមិននិយាយបាទទេតែនិយាយមិនស្អាតអីមិនហ៎អាចទេស្ទីបអែមមិនទេស្អាតណាស់ឯងក៏ពូជទេបង